ប្រទេសវេណេស៊ុយអេឡាបានប្រកាសពីការចាប់ខ្លួនជនជាតិអាមេរិកចំនួន4នាក់នៅក្នុងខែកញ្ញានេះតែពួកគេបានប្រព្រឹត្តទុកំហុសអ្វីសូមទទួលជ្រាបសេចក្តីរាយការណ៍រដ្ឋមន្ត្រីមហាផ្ទៃនៃប្រទេសវេណេស៊ុយអេឡាលោក Dio Stado Cabello បានឲ្យដឹងថាទីក្រុងការ៉ាកាសបានចាប់ខ្លួនជនជាតិអាមេរិកចំនួន4នាក់តាំងពីដើមខែកញ្ញាមកនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី18ខែកញ្ញាឆ្នាំ2024លោកCabello បានប្រាប់សម័យប្រជុំសភាដែលផ្សាយតាមទូរទស្សន៍រដ្ឋដូចនេះថាជនជាតិអាមេរិកទាំងនោះត្រូវបានចាប់ខ្លួនក្រោយលួចថតរូបអង្គភាពយោធាស្ថានីយ៍ធម្មពលនិងអង្គភាពរដ្ឋផ្សេងទៀតក្នុងចំណោមនោះមានពលរដ្ឋម្នាក់ដើមកំណើតនៅអាមេរិកខាងជើងក៏ដូចជាជនជាតិអាមេរិកម្នាក់ដែលយើងតាមដានយូរមកហើយនឹងត្រូវបានចាប់ខ្លួនក្នុងទីក្រុងការ៉ាកាសដោយសារតែលួចថតរូបស្ថានីយ៍ដំឡើងអគ្គិសនីស្ថានីយ៍ប្រេងអង្គភាពយោធាក៏បញ្ជាក់ថាកាលពីសប្តាហ៍មុនអេស្ប៉ាញក៏បានស្នើដល់វេណេស៊ុយអេឡាឲ្យផ្តល់ព័ត៌មានអំពីការចាប់ខ្លួនជនជាតិអេស្ប៉ាញ2នាក់អាមេរិក3នាក់និងឆែកម្នាក់បន្ទាប់ពីមានរបាយការណ៍ថាពួកគេត្រូវបានឃុំខ្លួនជុំវិញការចោទប្រកាន់រៀបចំផែនការធ្វើឲ្យមានអស្ថិរភាពក្នុងប្រទេសទិញផ្ទះទទួលបានកម្ពុលរថយន្តទំនើបឡានជែតធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេកុងឡែន